បាទជាដំបូងខ្ញុំបាទផលីក៏សូមអនុញ្ញាតគោរពនិងជម្រាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីមិត្តមិត្តយុវវ័យអ្នកតាមដាននិងអ្នកគ្រប់គ្រងទៅលើ Channel YouTube របស់ខ្ញុំបាទផលីខ្មែរទាំងអស់គ្នាបាទថ្ងៃនេះផងដែរត្រូវនឹងថ្ងៃទី20ខែ10ឆ្នាំ2025បាទខ្ញុំបាទផលីខ្មែរក៏បានរៀបចំនៅតម្រុយឆ្នោតវៀតណាមឬក៏ពុកម៉ែបងប្អូនដែលតែងតែនិយមហៅថាឆ្នោតយួនបាទបាទដើម្បីចែកជូនដល់ពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីមិត្តមិត្តយុវវ័យអ្នកតាមដាននិងអ្នកគ្រប់គ្រងយកទៅធ្វើការចាក់ផ្សងសំណាងដែលឥតគិតថ្លៃរួចរាល់ហើយបាទសម្រាប់តម្រុយ free នៅលើ Channel YouTube របស់ខ្ញុំបាទផលីខ្មែរបាទក៏ប៉ុន្តែមុននឹងឈានដល់ការហៅតម្រុយក្នុងថ្ងៃទី20ជូនពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីសូមពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីមិត្តមិត្តយុវវ័យអ្នកតាមដាននិងអ្នកគាំទ្រកុំភ្លេចជួយចុច Like Share Subscribe ហើយនឹងធ្វើការអឺជាវឬក៏ដាក់រូបកណ្ដឹងឬក៏ពុកម៉ែបងប្អូនអាចចូលទៅ follow ក្នុង Facebook របស់ខ្ញុំបាទម្នាក់មួយម្នាក់ពីរផងបាទដើម្បីធ្វើការលើកទឹកចិត្តឲ្យខ្ញុំបាទមានទឹកចិត្តក្នុងការបង្កើតរាល់វីដេអូថ្មីៗវិភាគនៅតម្រុយថ្មីៗជូនពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីជាបន្តទៅទៀតបាទមួយវិញទៀតបើសិនជាពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីមិត្តមិត្តយុវវ័យចង់បានលេខដែលខ្ញុំបញ្ជាក់ជូនលេខតិចស្រួលលេងហើយគិតសេវាតាមក្រោយពុកម៉ែបងប្អូនកុំភ្លេចតំណតំណងតាមរយៈលេខទូរស័ព្ទឬក៏អាចឆាតចូល Facebook របស់ខ្ញុំបាទបានឬក៏ពុកម៉ែបងប្អូនអាច save ដើម្បីតាក់ទងតាមរយៈ Telegram បាទបាទអញ្ចឹងកុំឲ្យចំណាយពេលវេលាកាន់តែយូរខ្ញុំបាទក៏សូមបញ្ចប់តែប៉ុណ្ណឹងក៏សូមធ្វើការបង្វែរអារម្មណ៍ពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីទាញប៊ិចនិងសៀវភៅមកដើម្បីធ្វើការកត់យកលេខល្អៗលេខដែលមានភាគរយខ្ពស់ក្នុងថ្ងៃទី20ដើម្បីយកទៅធ្វើការចាក់ផ្សងសំណាងទាំងអស់គ្នាបាទសម្រាប់តម្រុយរបស់ខ្ញុំបាទគឺសម្រាប់ម៉ោង4:30នាទីនិងម៉ោង6:30នាទីបាទឯលេខដែលយើងលក់ជូនឬក៏លេខដែលយើងជូនពុកម៉ែបងប្អូនគឺយើងមានគ្រប់ម៉ោងគ្រប់ពេលតែម្ដងទាំងឆ្នោតខ្មែរនិងឆ្នោតវៀតណាមបើសិនជាពុកម៉ែបងប្អូនតនេនៅម៉ោងណាចង់លេងម៉ោងណាអាចតំណតំណងមកបានតាមរយៈលេខទូរស័ព្ទឬក៏អាច save ដើម្បីតាក់ទងតាមរយៈ Telegram បាទសម្រាប់លេខដែលយើងត្រូវលេងក្នុងថ្ងៃទី20ពុកម៉ែបងប្អូនគឺយើងមានខ្ទង់20ហើយនិងខ្ទង់40បាទអេប៉ុសវិញខ្ញុំបាទមិនបានធ្វើការបញ្ជាក់ជូនពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីទេគឺខ្ញុំបានដាក់ប៉ុស A B C និង D បាទសម្រាប់លេខត្រេងពុកម៉ែបងប្អូនបាទលេខត្រេងប៉ុសបាទគឺយើងត្រេងប៉ុស A B C D គឺយើងមាន22ហើយនិង24បាទឯខ្ទង់ខ្សែវិញគឺយើងមាន44ហើយនិង49ពុកម៉ែបងប្អូនបាទបាទគឺលេខយើងតិចមែនតែនពុកម៉ែបងប្អូនបាទគឺយើងចាប់ពីខ្ទង់ក្នុងថ្ងៃទី20គឺយើងមានខ្ទង់20បាទលេខត្រេងគឺយើងមាន22និង24បាទឯខ្ទង់40ពុកម៉ែបងប្អូនបាទឯខ្ទង់40គឺយើងមាន44និង49បាទឯប៉ុសវិញគឺយើងប៉ុស A B C និង D ដដែលពុកម៉ែបងប្អូនបាទបាទសម្រាប់លេខដែលបុកពិសេសបាទលេខបុកពិសេសបាទគឺយើងមានបុក27ហើយនិង49ពុកម៉ែបងប្អូនបាទគឺយើងបុក27និង49បាទសម្រាប់លេខធំគឺយើងមាន244បាទបាទឯមួយគ្រាប់ទៀតគឺយើងមាន447ពុកម៉ែបងប្អូនបាទបាទអញ្ចឹងសម្រាប់ការឲ្យតម្រុយរបស់ខ្ញុំបាទក្នុងថ្ងៃទី20ខែ10ឆ្នាំ2025គឺមានតែប៉ុណ្្នឹងឯងពុកម៉ែបងប្អូនបាទបាទសម្រាប់ខ្ទង់20គឺយើងមានលេខត្រេងមាន22ហើយនិង24ពុកម៉ែបងប្អូនបាទបាទហើយបុកពិសេសរបស់យើងគឺមាន27បាទពុកម៉ែបងប្អូនបាទឯខ្ទង់ខ្សែវិញគឺយើងមាន44ហើយនិង49ពុកម៉ែបងប្អូនឯបុកពិសេសគឺយើងមាន49បាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនស្រឡាញ់នៅក្រុមមួយណាស្រឡាញ់នៅប៉ុស្តិ៍មួយណាអាចជ្រើសរើសយកទៅធ្វើការចាក់ផ្សងសំណាងលេងបានបាទអញ្ចឹងសម្រាប់លេខធំក្នុងថ្ងៃនេះគឺខ្ញុំបានដាក់2គ្រាប់បាទគឺយើងមាន249ហើយនិង447បាទអញ្ចឹងសរុបមកពុកម៉ែបងប្អូនលេខយើងគឺតិចស្រួលលេងពុកម៉ែបងប្អូនបាទគឺយើងពុកម៉ែបងប្អូនដែលចង់លេងអូសខ្ទង់គឺយើងអាចអូសខ្ទង់បានសម្រាប់ម៉ោង4:30នាទីហើយនិងម៉ោង6:30នាទីគឺយើងមាន2ខ្ទង់បាទគឺយើងមានខ្ទង់20ហើយនិងខ្ទង់40បាទឯលេខត្រេងគឺយើងមាន22 24 44និង49ពុកម៉ែបងប្អូនបាទ បាទឯបុកពិសេសដែលខ្ញុំបញ្ជាក់ជូនបាទគឺយើងមាន 27សម្រាប់ខ្ទង់20បាទគឺយើងមាន49សម្រាប់ខ្ទង់40បាទបាទអញ្ចឹងពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំប្រុសអ៊ំស្រីដែលចំណាយពេលវេលាមានតម្លៃខ្ញុំបាទផលីខ្មែរក៏មានតែពាក្យអរគុណជូនពរឲ្យពុកម៉ែបងប្អូនយកតម្រុយខ្ញុំបាទទៅធ្វើការចាក់ផ្សងសំណាងគឺហេងហេងគ្រប់គ្នាតែម្ដងបាទជាចុងក្រោយខ្ញុំបាទក៏មានតែពាក្យអរគុណជូនពរឲ្យពុកម៉ែបងប្អូនជួបតែសំណាងល្អហេងហេងគ្រប់គ្នាជួបគ្នានៅវីដេអូក្រោយសូមអរគុណសូមគោរពលា។